ត្រកធាតុនៃព្រះពុណ្យនិងមហាពុទ្ធិប្រឹងដែលគូនឹងដោយលំអន់លំអោនចិត្តដល់សន្លឹកកំបងអញ្ជាលីនិងព្រះពុទ្ធិរូបតំណាងអង្គព្រះមុនីដែលឋិតនៅក្រុមទីឋាននានានោះទាំងអង្គដោយញាណជាណីគុណព្រះមានបុណ្យប្រសើរគួរតែតែងតែរំលោះរំដោះទុំភ័យអន្តរាយសូមឲ្យខ្ញុំបានសុំក្លេចចាត់ទុំផងទាំងឡាយសັ້ນត្រូវក៏ចិនឆ្ងាយសូមឲ្យខ្លាចមកជាមិនសូមទុំព្រះអរិយមេត្រីថៃវិសិនសូមបានឃើញធម៌ពិនសំដោយចិនប្រាថ្នាហោថ្ងៃនេះគឺជាថ្ងៃអង្គារ11រោចខែកត្តិកនៃឆ្នាំពុទ្ធសករាជគឺ2562ណាត្រូវថ្ងៃទី4ខែធ្នូឆ្នាំ2018ដែលយើងត្រូវសិក្សាព្រះសូត្របន្តពីថ្ងៃមុននៅក្នុងមេរៀនព្រះធម៌និងព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធណាប្រព្រឹត្តទៅដើម្បីការចេះដឹងយល់ដឹងណាគឺជាការសិក្សាជាផ្នែកខាងដើមនៃកិច្ចប្រតិបត្តិណានៅក្នុងព្រះសាសនានេះព្រះអង្គទ្រង់ត្រាស់សម្ដែងពីព្រះសទ្ធមគឺមានបរិយត្តិសទ្ធមមានបដិបត្តិតិសទ្ធមហើយនឹងបដិវេធសទ្ធមណាបរិយត្តិសទ្ធមសំដៅទៅលើការសិក្សាការរៀនសូត្រណាដូចយើងសិក្សារៀនសូត្រសពថ្ងៃហ្នឹងគឺការទន្ទិញការស្វាធ្យាយការកាត់យកនៅនិកាយ1និកាយ2និកាយ3 4 5អញ្ចឹងទៅការស្វាធ្យាយនៅក្នុងព្រះសូត្រនោះនោះនិកាយនោះនោះណាត្រូវទ្រង់ចាំទុកសន្សំទុកនៅព្រះពុទ្ធធម៌វចនៈដែលជាពាក្យទូមានព្រានប្រដៅរបស់ព្រះដ៏មានប្រភេទបរមសាស្តាបតិបត្តិសធម៌គឺសំដៅលើការប្រតិបត្តិណាការអប់រំចិត្តរបស់យើងឲ្យមាននូវសេចក្តីស្ងប់ណាសិក្សាចំពោះហេតុផលហេតុបច្ច័យនៃសភាវៈធម៌ទាំងឡាយទាំងពួងដែលបានកើតឡើងណាអាស្រ័យហេតុអាស្រ័យបច្ច័យ
យ៉ាងណាគឺជ្រិតជ្រែងក្នុងការប្រតិបត្តិទៅតាមចំណេះចេះដឹងដែលបានមកពីការសិក្សាណាគឺប្រតិបត្តិតាមប្រព្រឹត្តតាមធ្វើតាមណាគឺមិនមាននៅសេចក្តីប្រមាថព្រឹត្តប្រភេទដោយប្រការណាណាទេគឺថាខំប្រតិបត្តិខំប្រឹកខំប្រែងមិនប្រងើយមិនកន្តើយមិនលះបង់ពេលវេលាឲ្យប្រព្រឹត្តទៅតទេតទេនោះឡើយណាពិខុខ្លះទៅចូលទៅកាន់ព្រៃពិខុខ្លះទៅចូលទៅកាន់គូលឈើព្រៃភ្នំផ្សេងផ្សេងប្រតិបត្តិឬក៏នៅនឹងកន្លែងនៅក៏ដោយក៏ខំប្រឹងប្រែងប្រតិបត្តិឬក៏ដូចជាប្រគុណចាស់អញ្ចឹងខំប្រឹងគោរពទៅតាមព្រះធម៌ទៅតាមព្រះវិន័យដែលបានសិក្សាបានរៀនសូត្រណាអត់មានការធ្វើប្រហែលណាអត់មានការដែលត្រូវបោះបង់ចោលនៅកិច្ចប្រតិបត្តិនៅព្រះធម៌និងព្រះវិន័យនឹងទេណាទៅតាមការណែនាំរបស់ព្រះដ៏មានប្រភពចម្រើនកាយចម្រើនចិត្តរបស់ខ្លួនឲ្យស្ថិតនៅក្នុងក្រមសីលធម៌នៃព្រះពុទ្ធសាសនាណានឹងគឺជាកិច្ចប្រតិបត្តិដែលយើងត្រូវបំពេញបដិវេធសធម៌គឺការរួចផុតចាត់ទុកណាដោយអាស្រ័យកុលបុត្រនេះពេលដែលបានសិក្សារៀនសូត្រប្រតិបត្តិក៏តាំងនឹងការអស់ទៅសូត្រទៅនៃសង្ខារធម៌ទាំងឡាយទាំងពួងដែលមានសភាពមិនទៀងជាទុកជាអនត្តាឆ្លិចឆ្លីសភាវៈធម៌ទាំងឡាយទាំងពួងហើយនឹងក៏មានការយល់ចូលចិត្តបញ្ញាកើតឡើងក៏សម្លឹងឃើញនៅសភាវៈទាំងឡាយទាំងពួងមិនស្ថិតនៅក្រៅការបង្គាប់បញ្ជាទូខ្លួនរបស់យើងជាអ្នកទៅកំណត់សម្រាប់ជោគវាសនានៃសង្ខារណាទីបំផុតនៅតែអ្វីគ្រប់យ៉ាងប្រព្រឹត្តទៅតាមធម្មជាតិទៅតាមហេតុបច្ច័យក៏ប៉ុណ្ណោះញាគ្មានអ្នកណាអាចទៅបង្គាប់ថាឲ្យទៅជាយ៉ាងនេះឲ្យទៅជាយ៉ាងនោះបានណារហូតដល់មានបញ្ញាចក្ខុក៏ឃើញសភាវៈធម៌ទាំងឡាយទាំងព្រួងទាំងពួងនឹងឯងប្រាសចាក់សត្វប្រាសចាក់បុគ្គលក្រហមបាត់ចិត្តអ្នកមានអ្នកក្រណាជាសភាវៈដែលមិនទៀងជាទុកក៏អស់ទៅនៅខាប្រកាន់អស់ទៅនៅការហួងហែងអស់ទៅនៅការជាប់ជំពាក់ស្អិតណាឬក៏ត្រេកត្រអាលដោយអំណាចដល់ទិរិយាកៈប្រការណាមួយ
នៅក្នុងរូបក្តីក្នុងសម្លេងក្តីក្នុងក្លិនរសផលថាពៈយ៉ាងណាជួបអារម្មណ៍តែគួរជាទីត្រេកអរក៏មិនត្រេកអរក៏មិនរីករាយអារម្មណ៍ដែលជាទីថ្នាក់ថ្នាក់បន្ទុះស្រាយក៏មិនថ្នាក់ថ្នាក់បន្ទុះស្រាយអារម្មណ៍ដែលនាំឲ្យកើតនូវមោហៈកាវវេងយ៉ាងណាក៏មិនមានសេចក្តីវង្វេងនៅក្នុងអារម្មណ៍ទាំងឡាយនោះនោះណាពិចារណាឃើញសភាវៈគ្រប់យ៉ាងមានលក្ខណៈស្មើគ្នាទាំងអស់ដោយសេចក្តីថាមិនទៀងជាទុក្ខជាអនត្តាមិនត្រឹមតែសភាវៈខាងក្រៅសូម្បីតែខ្លួនរបស់អាត្មាអញផ្ទាល់ហ្នឹងក៏មានសភាពមិនទៀងជាទុក្ខនិងជាអនត្តាដូចគ្នាបញ្ញាបានកើតឡើងចាប់យកនៅលក្ខណៈនៃសភាវៈធម៌ទាំងឡាយសពគ្រប់បែបប្រការទាំងអស់ជាធម្មជាតិពិតពិតកើតរលួតអាស្រ័យហេតុអាស្រ័យបច្ច័យណាត្រាស់ដឹងនៅសច្ចធម៌មានទុក្ខសច្ចជាដើមណាលះបង់ការប្រកួតការប្រកាន់លះបង់ការហួងហែងនៅក្នុងសភាវៈធម៌សពគ្រប់បែបប្រការណាមិនជាប់ជំពាក់ណាដកចេញនៅសេចក្តីកង្វល់ដកចេញនៅសេចក្តីអាឡោះអាឡៃនៅក្នុងសភាវៈគ្រប់យ៉ាងទាំងអស់នោះហើយក៏បានដល់នៅភាពជាបុគ្គលដែលនឿយណាយណាហៅថាទឹកពន្តតិគឺថាเนื่อยណាយនៅក្នុងសង្ខារលោកសម្លឹងឃើញលោកនេះពោពេញទៅដោយសេចក្តីទុក្ខណាពោពេញទៅដោយសេចក្តីក្តៅក្រហាយណាពោពេញទៅដោយការដែលច្របោកច្របល់ណាដូចជាព្រៃខ្មោចដូចជាព្រៃស្មាក់សានជាទីចោលសពមានសពតែអមនុស្សកាចកាចសពតែសត្វសាហាវសពតែក្លិនស្មោកគ្រោកគួរឲ្យពើមឆ្អើមសម្លឹងឃើញសពខារលោកនឹងអញ្ចឹងណាក៏ដល់នូវភាពជាបុគ្គលជាព្រះអរិយបុគ្គលណាមួយនៅក្នុងព្រះសាសនានេះណាជាព្រះសោតាជាសកតាជាអនាគាឬក៏ជាព្រះអរហន្តណាហើយបើមិនថាមិនមានឧបតិស័យក្នុងលោកុត្តរៈណាមួយទេក៏ជាណាឧបតិស័យក្នុងការនឿយណាយធុញទ្រាន់ក្នុងសង្ខារធម៌ណាអាចថាអនាគតជាតិពិចារណាធម៌សិក្សារៀនសូត្រធម៌ទៅឆាប់បានត្រាស់ដឹងឆាប់យល់ឆាប់ចេះឆាប់ចាំណាឆាប់បានជាក់ច្បាស់ណានៅក្នុងព្រះធម៌នេះឯងអញ្ចឹងបានថាយើងត្រូវមានការប្រឹងប្រែងណាមានការព្យាយាមក្នុងការសិក្សារៀនសូត្រដែលហៅថាសិក្ខាគា
រវតាគឺមាននៅសេចក្តីគោរពក្នុងការសិក្សារៀនសូត្រទោះបីសីលសិក្ខាក្តីណាសមាធិសិក្ខាក្តីបញ្ញាសិក្ខាក្តីសីលសិក្ខាគឺការសិក្សានៅក្នុងសិលដូចជាឧបាសកឧបាសិកាសិល5អញ្ចឹងទៅសិល8អញ្ចឹងទៅជាសាមណេរមកទៅគោសិក្ខាបទ10ទន្ទកម្ម10នាសនាងគៈ10អញ្ចឹងទៅនឹងវិន័យផ្សេងផ្សេងទៀតនេះគឺជាសីលសិក្ខាភិក្ខុទៅក៏មានសិល4ទៀតបាតិមោក្ខសង្វរសិលឥន្ទ្រិយសង្វរសិលអាជីវៈបរិសុទ្ធិសិលបច្ចយៈសន្តិសិទ្ធិសិលណាចឹងហើយសម្រាប់កិច្ចប្រតិបត្តិនៅក្នុងសិលបែបណាបែបណាដើម្បីឲ្យសិលនឹងឯងបរិសុទ្ធដើម្បីឲ្យសិលនឹងផលផងដើម្បីឲ្យសិលនឹងតាំងនៅមិនដាច់មិនភ្លុះមិនប្រព្រឹត្តមិនពពាលយ៉ាងណាយ៉ាងណាគឺថាប្រឹងប្រែងឆ្លឹកឆ្លីណាប្រឹងរក្សាសិលឲ្យបរិសុទ្ធណាឲ្យស្អាតដូចជាព្រះច័ន្ទណាដែលព្រះច័ន្ទនេះឯងបញ្ចេញរស្មីចែងចាំងមកលើដែនពោសធានៅថ្ងៃ15កើតមានពន្លឺត្រចះត្រចង់ប្រាជ្ញានៅបន្ទិលគឺដុំពពកធ្វើសិលនឹងឲ្យស្អាតធ្វើសិលឲ្យបរិសុទ្ធដូចជាប្រចាំតែប្រាជ្ញានៅពពកណាឲ្យមានពន្លឺមកលើដែនពោសធានេះគួរដល់កិច្ចការងារនៃបុគ្គលដែលធ្វើក្នុងពេលរាត្រីណាការងារអីអីចប់ជីវិតមុខរបរអ្នកគេធ្វើការងារក្នុងពេលយប់អញ្ចឹងទៅមានពន្លឺប្រចាំត្រចះត្រចង់នឹងគឺថាអាចធ្វើកិច្ចការងារនោះទៅបានក៏ប៉ុន្តែព្រះច័ន្ទទោះបីជាថាមានពន្លឺប្រចាំត្រចង់យ៉ាងណារីឯព្រះច័ន្ទនោះផ្ទាល់ពេលខ្លះទៅយើងមើលទៅកាលណាដែលប្រាសស្ចាក់ពពកមែនតើយើងមើលទៅព្រះច័ន្ទគួរតែមានពន្លឺខ្មៅមានស្រមោលស្រមោលខ្លះខ្លះយ៉ាងណាសិលរបស់យើងនេះពេលខ្លះហ្នឹងគឺថាដោយការប្រឹងប្រែងជាយាមហ្នឹងសិលរបស់ប្រករណាប្រគុណម្ចាស់ហ្នឹងគឺស្អាតផលផងជាទួងប្រចាំឯនោះទៅទៀតអាពលឺប្រចាំហ្នឹងជារឿងផ្សេងក៏ប៉ុន្តែទួងប្រចាំឯនោះគឺបើប្រៀបធៀបនឹងសិលរបស់យើងនឹងមិនស្មើនឹងសិលរបស់ប្រគុណម្ចាស់ទេពីព្រោះសិលរបស់ពុទ្ធិចាស់នឹងឯងបរិសុទ្ធផលផងថ្លៃថ្លាជាងទួងប្រចាំគ្រានឹងទៅទៀតនឹងអញ្ចឹងយើងត្រូវរក្សាសិលនឹងឲ្យវាបានល្អណាឲ្យបានប្រសើរទៅជាសិលបរិសុទ្ធផលផងណាម
មិនជាសល់ដាច់សល់ធ្លុះសល់ប្រព្រឹត្តសល់ពពៀលរសេប្រសាទដោយលៀបដោយយោដោយងៀបដោយអវយវៈដោយជីវិតណាដែលជាសិលមានទីបំផុតនោះក៏ទេដែរគឺថាជាសិលដែលស្អាតសិលដែលបរិសុទ្ធប្រជានៅបន្ទិលរបស់សិលនឹងទើបជាភិក្ខុល្អណាជាសាមណេរល្អជាឧបាសកល្អជាឧបាសិកាល្អ